ិត្តជាទីស្នេហាសូមអ្នកបន្តស្ដាប់ឯកសារមនុស្សស្លាប់ទៅបន្តជាតិដូចម្តេចសូមរីករាយស្ដាប់ដូចតទៅឥឡូវនេះខ្ញុំចូលមកសំណួរទី2តើពេលមនុស្សស្លាប់ទៅកញ្ចប់កងកម្មចុងក្រោយឬសង្ខារចុងក្រោយនឹងទៅចាប់កំណើតជាថ្មីហើយតើសតិដឹងបរិសុទ្ធទៅជាមួយដែរឬទេផ្នែកទី1នៃសំណួរខ្ញុំបានឆ្លើយរួចរាល់ហើយតែនៅផ្នែកទី2ដែលនិយាយអំពីចិត្តបរិសុទ្ធថាតើកងកម្មនិងចិត្តបរិសុទ្ធទៅជាមួយគ្នាក្នុងជាតិកំណើតថ្មីឬយ៉ាងណាបាទខ្ញុំសូមឆ្លើយភ្លាមៗតែម្ដងថាធម្មពលកងកម្មនិងចិត្តបរិសុទ្ធពិតជាមានមុខនៅជាមួយគ្នាក្នុងជាតិកំណើតថ្មីធម្មពលកងកម្មឬកញ្ចប់កងកម្មកើតរលត់ប្រែប្រួលជាប់ជានិច្ចប៉ុន្តែចំណែកឯចិត្តបរិសុទ្ធជាតួជីវិតពុំប្រែប្រួលឡើយហើយចិត្តបរិសុទ្ធទៀតសោតមានជីវិតជាអមតៈពុំអាចប្រើពាក្យថាជីវិតចិត្តបរិសុទ្ធកើតស្លាប់ឡើយសូមពិនិត្យជាក់ស្ដែងក្នុងការរស់នៅរបស់មនុស្សយើងគ្រប់គ្នាមនុស្សនិងសត្វខុសគ្នាសត្វបើវាមើលសត្វបើវាស៊ីសត្វបើវាដើរវាត្រឹមតែមើលវាត្រឹមតែស៊ីវាត្រឹមតែដើរចំណែកឯមនុស្សយើងវិញបើមនុស្សគិតគាត់គិតហើយថែមទាំងដឹងថាខ្លួនគាត់កំពុងតែគិតទៀតបើមនុស្សខឹងគាត់ខឹងហើយថែមទាំងដឹងថាខ្លួនគាត់កំពុងតែខឹងថែមទៀតបើមនុស្សអង្គុយគាត់អង្គុយហើយថែមទាំងដឹងថាខ្លួនគាត់កំពុងតែអង្គុយទៀតការដឹងខ្លួននេះគឺស្របនឹងពាក្យបច្ចេកទេសថ្មីសម័យយើងនេះដែលគេហៅថាមានសតិដឹងនេះជាពាក្យបច្ចេកទេសនៅក្នុងព្រះពុទ្ធសាសនាហើយក្នុងភាសាអង់គ្លេសគេហៅថា awareness witnessing or consciousness ឥឡូវខ្ញុំលើកយក2ឃ្លាមកនិយាយឃ្លាទី1ខ្ញុំខឹងឃ្លាទី2ខ្ញុំដឹងថាខ្ញុំខឹងក្នុងឃ្លាទី2នេះមានខ្ញុំដល់ទៅ2មែនឬទេខ្ញុំទី1គឺខ្ញុំដឹងដែលជាតំណាងឲ្យសតិដឹង awareness ចំណែកឯខ្ញុំទី2គឺជាខ្ញុំខឹងខ្ញុំទី2នេះតំណាងឲ្យចិត្តមនុស្សដែលជាសម្បកខាងក្រៅខ្ញុំទី1ខ្ញុំដឹងនេះមានឋិតថេរជាប់ជានិច្ចតាំងពីយើងកើតមករហូតមកដល់ពេលកំពុងតែនិយាយគ្នានេះខ្ញុំដឹងនេះពុំប្រែប្រួលពុំមានអាយុឡើយកាលពីអាយុ5ឆ្នាំក៏មានខ្ញុំដឹងកាលពីអាយុ20ឆ្នាំក៏មានខ្ញុំដឹងដល់ឥឡូវនេះនៅពេលនេះតែម្ដងក៏មានខ្ញុំដឹងខ្ញុំដឹងនៅតែដដែលបាទខ្ញុំដឹងនេះជារូបពិតរបស់មនុស្សមែនឬទេចំណែកឯខ្ញុំទី2ដែលជាចិត្តប្រែប្រួលជាប់ជានិច្ចមើលចុះខ្ញុំខឹងខ្ញុំព្រួយខ្ញុំសប្បាយខ្ញុំភ័យខ្ញុំឈឺចាប់ខ្ញុំឃើញនេះខ្ញុំឮសូរនោះលាក់នឹងលាក់បើមានគុណិតគឺមានដឹងនៅទីនោះ
បើមានកំហឹងគឺមានដឹងនៅទីនោះបើមានភ័យគឺមានដឹងនៅទីនោះបើមើលឃើញឡានគឺមានដឹងនៅទីនោះដឹងមានគ្រប់គ្រប់កន្លែងមែនឬទេកំហឹងភ័យគំនិតការមើលឃើញសុទ្ធតែជាតួប្រតិកម្មនៅលោកខាងក្រៅជាតួចំហាយពីប្រព័ន្ធ memory ពីតួកម្មឬក៏តួកងកម្មដូច្នេះចិត្តបរិសុទ្ធនិងកញ្ចប់កងកម្មនៅជាប់ជាមួយនឹងគ្នាពុំអាចស្ថិតនៅបែកគ្នាឡើយប៉ុន្តែចិត្តបរិសុទ្ធមានលក្ខណៈជា absolute truth មានន័យទៅតាមព្រះពុទ្ធសាសនាគេហៅបរមត្ថធម៌វាអាចរស់នៅតែម្នាក់ឯងបានវាអាចរស់នៅតែឯងបានពុំត្រូវចាំពឹងពាក់កញ្ចក់កងកម្មឡើយប្រៀបដូចជាពន្លឺព្រះអាទិត្យដែលមានពន្លឺពីខ្លួនវាផ្ទាល់ពុំត្រូវពឹងលើអ្វីទៀតដើម្បីបញ្ចេញពន្លឺឡើយចំណែកឯកញ្ចក់កងកម្មគឺជាបញ្ញត្តិនៅក្នុងភាសាព្រះពុទ្ធសាសនាដែលជាភាសាអង់គ្លេសគេហៅថា relative truth មានន័យថាវាអាចមានអតិភិបដរាបណាតែមានអតិភិបរបស់ចិត្តបរិសុទ្ធដែលជាតួជីវិតជាទីតាំងទម្រ support បើគ្មានចិត្តបរិសុទ្ធឬគ្មានជីវិតតើកញ្ចប់កងកម្មមានអ្វីតោងបញ្ចេញសកម្មភាពបានកញ្ចប់កងកម្មត្រូវពឹងផ្អែកទៅលើចិត្តបរិសុទ្ធឬជីវិតក្នុងលោកនេះប្រៀបដូចជាពន្លឺព្រះច័ន្ទដែលបំភ្លឺផែនដីតាមពិតពន្លឺនេះពុំមែនចេញមកអំពីព្រះច័ន្ទផ្ទាល់នោះឡើយពន្លឺនេះបានមកអំពីចំណាំងរបស់ពន្លឺព្រះអាទិត្យតែប៉ុណ្ណោះពន្លឺនេះបានខ្ចីអំពីពន្លឺព្រះអាទិត្យតាមពិតចិត្តបរិសុទ្ធនេះជាតួជីវិតដែលមាននៅគ្រប់ទិសទីនៃធម្មជាតិជីវិតមាននៅក្នុងថ្មតែអ្នកធ្លាប់ឃើញថ្មដុះជ្រុងច្រាំងដូចដើមឈើដុះឬទេជីវិតមាននៅនឹងដើមឈើបើអ្នកដកដើមឈើផុតពីដីដើមឈើនឹងស្លាប់ជីវិតមាននៅនឹងសត្វជីវិតមាននៅនឹងមនុស្សប៉ុន្តែជីវិតពេលដែលខ្លួនបានវិវត្តមកជាមនុស្សនោះជីវិតនេះបានត្រូវបន្ថែមស្រទាប់មួយទៀតគឺស្រទាប់ memory ការចងចាំត្រួតពីលើមួយជាន់ថែមទៀតដូច្នេះចិត្តបរិសុទ្ធឬតួជីវិតនៅនឹងមនុស្សនេះត្រូវទទួលរងកកល្អរុំព័ទ្ធជុំចិត្តដោយស្រទាប់ memory ឬក៏កងកម្មយូរយូរទៅចិត្តបរិសុទ្ធនេះក៏ភ្លេចខ្លួនថាជាចិត្តបរិសុទ្ធនៅទីមណ្ឌលហើយក៏វង្វេងមកចាប់យកសម្បកក្រៅថាជារូបពិតរបស់ខ្លួនមកចាប់យកស្រទាប់កាយស្រទាប់ចិត្តស្រទាប់កងកម្មថាជារូបពិតរបស់ខ្លួននេះជាការវង្វេងនៃមនុស្សជាតិយើងដែលក្នុងភាសាអង់គ្លេសគេហៅ illusion or maya ដូច្នេះទោះជានៅជាតិនេះឬក៏ទោះជានៅជាតិនេះក៏ចិត្តបរិសុទ្ធនឹងស្រទាប់កងកម្មមានមុខនៅជាមួយគ្នាផងដែរទោះជាជាតិក្រោយឬជាតិមុខចិត្តបរិសុទ្ធនឹងស្រទាប់កងកម្មមានមុខនៅជាមួយគ្នាជាតិដរាពុំបែកគ្នាបានឡើយខុសត្រង់ចិត្តបរិសុទ្ធឬជាជីវិតជាតួមានជីវិតអមតៈ
ពុំមានកើតពុំមានស្លាប់មានតែមួយគត់នៅលើលោកយ៉ាងនេះវាមានសមត្ថភាពអាចឈរណាម្នាក់ឯងពុំចាំបាច់មានសម្បកកងកម្មនៅជាមួយនោះឡើយប៉ុន្តែដោយឡែកសម្បកកងកម្មពុំអាចឈរនៅម្នាក់ឯងបានទេវាត្រូវការ support ត្រូវការទម្រត្រូវការទីពឹងពាក់ពីចិត្តបរិសុទ្ធអ្នកប្រាជ្ញបុរាណបានប្រៀបធៀបឲ្យងាយយល់តាមដំណើររួមផ្សំនៃទូរទស្សន៍ទូរទស្សន៍អាចបំរើគោលបំណងបង្ហាញរឿងរ៉ាវមើលកំសាន្តបានអាស្រ័យនឹងវត្តមាននៃកញ្ចក់ទូរទស្សន៍ the screen ហើយនៅលើកញ្ចក់នោះមានសាច់រឿងបញ្ចាំងកើតរលត់ហោហែពីរឿងព្រេងទៅរឿងចម្បាំងរឿងអគិភ័យស៊ូណាមីបន្តបន្តផ្លាស់ប្ដូរពីមួយទៅមួយចិត្តបរិសុទ្ធប្រៀបដូចជាកញ្ចក់ទូរទស្សន៍នេះអញ្ចឹងវាចាំបាច់បំផុតវាអាចឈរម្នាក់ឯងបាននាពេលយប់នាពេលដែលមនុស្សបាត់ទូរទស្សន៍ឈប់មើលហើយបើពុំមានកញ្ចក់ទូរទស្សន៍ក៏ពុំអាចបញ្ចាំងរឿងនានាបានឡើយចំណែកឯសាច់រឿងដែលផ្លាស់ប្ដូរពីរឿងមួយទៅរឿងមួយគឺជាប្រៀបដូចជាកងកម្មឬកញ្ចក់កញ្ចប់កងកម្មចំណុចមួយទៀតដែលគួរឲ្យកត់សម្គាល់អំពីលក្ខណៈសម្បត្តិនៃកញ្ចក់ទូទាស់នោះគឺថាទោះបីមានរឿងចម្បាំងទោះបីមានរឿងផ្ទុះក្របបែកក៏គ្រឹកក៏គ្រែងយ៉ាងណាក៏កញ្ចក់ទូទាស់នៅតែល្អបរិសុទ្ធពុំបែកបាក់ប្រេះស្រាំអ្វីឡើយទោះបីមានរឿងទឹកជំនន់ស៊ូណាមីដ៏មហិមាយ៉ាងណាក៏ដោយកញ្ចក់ទូទាស់នៅតែរក្សាភាពបរិសុទ្ធខ្លួនវាពុំបានសើមទៅទឹកខូចខាតរលំរលាយបានឡើយនេះបង្ហាញថាជនណាដែលបានសម្រេចរកឃើញចិត្តបរិសុទ្ធនឹងបានទៅឈរណែคลายទៅជាចិត្តបរិសុទ្ធនឹងបានឈរក្នុងនាមជាចិត្តបរិសុទ្ធ identifying with pure consciousness identifying with awareness ជននោះប្រកាសជាបានរួចរំដោះពីកងកម្មជាកញ្ចក់នឹងបានរួចរំដោះអំពីកញ្ចក់កងកម្មពីអតីតកាលយ៉ាងពិតប្រាកដជននោះឈរជាចិត្តបរិសុទ្ធដោយរួចផុតពីការឈឺចាប់នៅក្នុងលោកនេះតួយ៉ាងគ្រូសមាធិធំធំនៅឥណ្ឌាបានវះកាត់បានដែលត្រូវវះកាត់រូបរាងកាយលោកពុំអោយលោកគ្រូពេទ្យដាក់ថ្នាំប្រើថ្នាំស្ពឹកឡើយលោកពុំបានទទួលការឈឺចាប់អំពីការវះកាត់នោះឡើយប្រិយមិត្តជាទីស្នេហាខ្ញុំម៉ៃច័ន្ទសំណុំយើងបានមកដល់ទីបញ្ចប់នៃកិច្ចអធិប្បាយអំពីមនុស្សស្លាប់ទៅបន្តជាតិដូចម្ដេចតើអ្នកយល់បានឬទេតើមានចម្ងល់អ្វីខ្លះអាចតាក់ទងមកខ្ញុំតាម Facebook ឬ Messenger សំណុំចាំសូមអរគុណដែលបានចំណាយពេលវេលារហូតដល់ចប់បាទអ្នកយល់ថាមានប្រយោជន៍ដល់មនុស្សដទៃទៀតសូមមេត្តាបន្តទៅខ្មែរយើងផ្សេងៗបានស្ដាប់និងជ្រួតជ្រាបសូមអ្នកនិងក្រុមញាតិបានឆ្លងផុតអំពីអវិជ្ជាទៅដល់ការត្រាស់ដឹង
សូមអ្នកនឹងក្រុមញាតិបានឆ្លងផុតពីភាពងងឹតក្នុងជីវិតទៅពន្លឺបរមសុខសុភមង្គលតរៀងទៅសូមអ្នកនឹងក្រុមញាតិបានឆ្លងផុតពីវិលវដ្តសង្សារកើតស្លាប់កើតស្លាប់ទៅបានជួបនឹងព្រះនិព្វានជាទីបំផុតសូមអរគុណនិងជម្រាបលា